¡Vamos! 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 ¡Vamos!
Pokalan Kajwe, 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 Pokalan Kajwe.
não vai ter que parar. Pode mexer na frente, a basquete vai ter que parar. Thank you.
បន្ទុកបងគោលក្រហម96បងគោលជា98បន្តទៀតលោកទៀវិបលហើយបន្ទុកបងគោលក្រហម97បងគោលជា97នេះគ្នាលោកជឿសុភាពអរបន្ទុកបងគោលក្រហម96បងគោលគៀវ98លោកហ៊ុនសាវ៉ាអរបន្ទុកទៅកីឡាករបងគោលក្រហម96បងគោលគៀវ98អរគុណនៅនេះបច្ចាខ្សែទៅវត្តគ្រប់ពីគាត់តាមតាមគាត់គាត់អត់ផ្លាត់អាចនឹងចាក់គាត់អូបាទហើយមានអីអរគុណទៅកាន់គុកណាបងប្អូនអ្នកគ្រប់គ្រងគុកខ្មែរទាំងអស់ជាពិសេសអ្នកគ្រប់គ្រងរបស់ពេជ្រសម្បត្តិត្រង់ហ្នឹងអរគុណបងប្អូនដែលមកទស្សនានៅទីនេះផ្ទាល់ហើយមើលតាមការឡាយហើយបងប្អូនដែលស្រឡាញ់គ្រប់គ្រងហ្នឹងអរគុណបងប្អូនខាងប្រទេសជួយគោបងប្អូនសុខភាពល្អនិងតំណាងបណ្ដាសុខភាពរបស់ខ្ញុំមួយទៀតមានអីអបគុណតដល់ក្រុមហ៊ុនគាត់តំណាងគ្រូវីដែលមានភារកិច្ចទៅកម្លាំងគ្រប់ដែលបានរៀបចំសង្វៀនព្រឹត្តិការណ៍ដ៏អស្ចារ្យគឺព្រឹត្តិការណ៍សង្វៀនជនគុណខ្មែរបាទសូមអរគុណដល់ក្រុមហ៊ុនគាត់ណាស់ដែលតែងតែដល់ការខ្ញុំចូលលេងខ្សែក្រវ៉ាត់ហើយលើកស្ទួយគុណខ្មែរជួយគុណខ្មែរចាប់ដើមរីកចម្រើនហើយមានបងប្អូនចូលចិត្តហាត់គុណខ្មែរច្រើនឬអីគុណខ្មែរយើងកាន់តែសកស្អាតស្គាល់ទៅប្រទេសផ្សេងៗទៀតណាហើយដល់គុណដល់ស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាដែលតែងតែរៀបចំមកខ្ញុំប្រគួតប្រថាមិត្តភាពឬក៏ខ្សែបានរបស់យើងអរគុណដល់សម្បត្តិពុទ្ធជិទ្ធបានល្អមែនទែនជូនពរ